អឰដាមសាស្ត្រាចារ្យឈៀងរាស្នាកុយបាទបន្តពង្រីកកិច្ចសហប្រតិបត្តិការដើម្បីសម្រាប់បានក្នុងការក្របបណ្ដាប់សុខភាពជាសកលអឰដាមសាស្ត្រាចារ្យឈៀងរារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានទទួលជួបជាមួយនឹងលោកជំទាវលីការ៉ូឌិតបារីយុតអគ្គរដ្ឋទូតនៃសាធារណរដ្ឋកុយបាទនឹងគណៈប្រតិភូនៃទេសាភិបាលក្រសួងនៅថ្ងៃទី10ខែមិករា អ៊ូដាំសាត្រាចារ្យរដ្ឋមន្ត្រីបានផ្ស្វ័កគមនឹងថ្លែងអំណរគុណដល់សាធារណរដ្ឋគួយបាដែលក៏ឡងមកបានសហការគ្រប់ត្រនិងរួមចំណែកលើកកំពស់សេវាសុខាភិបាលតាមរយៈការបញ្ជូនក្រុមគ្រូពេទ្យស្ម័គ្រចិត្តគួយបាមកផ្តល់សេវាថែទាំនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋកម្ពុជាតាំងពីឆ្នាំ1979ក្រោយពេលដែលកម្ពុជាត្រូវបានរំដោះពីរបបខ្មែរក្រហម ក្រុមគ្រូពេទ្យស្ម័គ្រចិត្តគួយបាបានជួយបណ្ដធម្មតានិងបង្ហាត់បង្រៀនជំនាញវិជ្ជាជីវៈដល់គ្រូពេទ្យនិងនិស្សិតពេទ្យកម្ពុជាព្រមទាំងបានផ្ដល់អាហារូបករណ៍អភិវឌ្ឍធនធានមនុស្សនៅក្នុងវិស័យសុខាភិបាលជាបន្តបន្ទាប់រហូតបច្ចុប្បន្ននេះ លោកជំទាវអែករដ្ឋទូតនៃសាធារណរដ្ឋគួយបាបានថ្លែងអបអរសាទរអាដាមសាស្ត្រាចារ្យនៅក្នុងឱកាសដែលអាដាមសាស្ត្រាចារ្យទទួលបានតំណឹកចាត់ពីរាជរដ្ឋាភិបាលអាណត្តិទី7តែងតាំងជារដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកជំទាវអែករដ្ឋទូតក៏បានបញ្ជាក់ចម្ងល់យ៉ាងមុតមមរបស់សាធារណរដ្ឋគួយបានៅក្នុងការបន្តកិច្ចសហប្រតិបត្តិការជាមួយនឹងក្រសួងសុខាភិបាលជាពិសេសកិច្ចសហប្រតិបត្តិការទៅលើការបន្តផ្តល់អាហារឧបករថ្នាក់វិជ្ជបណ្ឌិតទូទៅ នឹងឈានដល់ថ្នាក់វិជ្ជបណ្ឌិតជំនាញការផ្លាស់ប្តូរបច្ចេកកម្ពុជាផលិតអសតវិជ្ជាសាស្ត្រនឹងការបញ្ជូនវិជ្ជបណ្ឌិតជំនាញព្យាបាលជំងឺមហារិច្ចនិងជំងឺទឹកនោមផ្អែមនឹងជំនាញផ្សេងទៀតមកជួយបណ្ដធម្មតានៅក្នុងមន្ទីរពេទ្យ8នៃប្រទេសកម្ពុជាតាមការស្នើសុំក្រុមកិច្ចសហប្រតិបត្តិការដ៏រងមន់រវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋគួយបាអាដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានបច្ចាក់ចំពោះបន្តកិច្ចសហប្រតិបត្តិការល្អរវាងក្រសួងសុខាភិបាលនេះ រាវិង្សប្រទេសតាំងពីទៅលើការចែករំលែកប័ណ្ណពិសោធន៍ការព្យាបាលជំងឺមហារីកទឹកនោមផ្អែមចម្រាញ់ធុរកិច្ចអសត់របាក់សាំងនិងបារិការពេទ្យការផ្ដល់អាហាររូបករណ៍ផ្នែកវិទ្យាសាស្ត្រទាំងរយៈពេលខ្លីនិងវែងភិក្ខីពាក់ព័ន្ធក្នុងกระทรวงសុខាភិបាលនិងធ្វើការជាមួយនឹងស្ថានទូតនៃសាធារណរដ្ឋគួយបាប្រចាំកម្ពុជារៀបចំគម្រោងបណ្ដុះបណ្ដាលគ្រូពេទ្យឯកទេសមហារីកនិងមន្ទីរពេទ្យលូម៉ែដោយក្រុមគ្រូពេទ្យ២ប្រទេសគួយបានៅក្នុងពេលឆាប់ៗ អាដាមសាត្រាចារបានសម្ដែងនៃការកោតសរសើរនិងស្នើដល់សាធារណរដ្ឋកុយបាបន្តពង្រឹងកិច្ចសហប្រតិបត្តិការដែលមានស្រាប់ជាមួយនឹងក្រសួងសុខាភិបាលដើម្បីរួមចំណាយជាមួយរដ្ឋាភិបាលកម្ពុជាឈានទៅសម្រេចបានលើការគ្រប់ដណ្ដប់សុខភាពជាសកលស្របតាមផែនការយុទ្ធសាស្ត្របញ្ចកោនៃរដ្ឋាភិបាលអាណត្តិទី7ក្រុមការដឹកនាំប្រកបដោយភៀបឈ្លិះវៃនិងមុតមំរំប្រកបដោយកិត្តិបណ្ឌិតរបស់សម្ដេចថាបតីហ៊ុនម៉ាណែត